90នាទី90ថ្ងៃធ្វើរឿងណាមួយកម្រងណាមួយដែលសំខាន់សម្រាប់អ្នកនរគ្នានេះគឺជាវិធីសាស្ត្រក្នុងការស្ទាត់ជំនាញទៅលើអ្វីមួយក៏ដូចជាធ្វើអ្នកនរគ្នាមានជីវិតមួយដ៏ល្អប្រសើរបំផុតដែលប្រើច្បាប់មួយនេះដែលគេឲ្យឈ្មោះថាច្បាប់90 91ដែល90ដំបូងគឺនិយាយអំពីពេលវេលាចំនួន90នាទីដែលអ្នកត្រូវធ្វើរឿងអ្វីមួយហើយ90បន្ទាប់គឺ90ថ្ងៃមានថាធ្វើអ្វីមួយរយៈពេល90នាទីរហូតដល់90ថ្ងៃហើយចុងក្រោយមួយគឺជ្រើសរើសរឿងណាមួយកម្រងណាមួយដែលសំខាន់បំផុតដែលផ្ដល់ផលិតភាពខ្លាំងបំផុតក៏ដូចជាផ្ដល់នូវសិទ្ធិភាពក្នុងការសម្រេចអ្វីអ្នកចង់បានវាអាចជាអ្វីក៏បានដែលអ្នកអាចជ្រើសរើសដូចជាការបង្កើតគម្រោងផ្ទាល់ខ្លួនការរៀនជំនាញថ្មីមួយការបង្កើតអាជីវកម្មតូចមួយក៏ដូចជាការធ្វើអ្វីមួយមិនថាជាការធ្វើហាត់ប្រាណដើម្បីកសាងសាច់ដុំជាដើមក្នុងរយៈពេល90ថ្ងៃដែលអ្នកអាចធ្វើម៉េចឆ្លៀតពេលរយៈពេល90នាទីហ្នឹងទៅហាត់ប្រាណទៅជីមទៅរត់ឬក៏រៀនជំនាញថ្មីមួយក្នុងមួយថ្ងៃឬពេលផ្ដោតឲ្យបាន90នាទី90ថ្ងៃក្រោយអ្វីៗគ្រប់យ៉ាងនឹងคล้ายទៅជារឿងងាយស្រួលខ្ញុំទទួលស្គាល់ថាមួយថ្ងៃឬក៏មួយអាទិត្យដំបូងវានឹងមានអារម្មណ៍ថាពេចស្រពើឬក៏ពិបាកខ្លាំងឬក៏វាងាយធ្វើឲ្យអ្នកបោះបង់ដោយមិនទទួលបាននៅអត្ថប្រយោជន៍ក៏ដូចជាលទ្ធផលប៉ុន្តែអ្វីទាំងអស់វាតែងតែពិបាកក្នុងពេលចាប់ដើមបន្ទាប់ពី90ថ្ងៃហើយខ្ញុំជឿថាអ្វីនឹងងាយស្រួលអ្វីនឹងខ្លាចទៅជាការញៀនអ្នកនឹងញៀនក្នុងការធ្វើអ្វីមួយដែលមានប្រយោជន៍អ្នកចាប់ដើមញៀននឹងលំហាត់ប្រាណនៅពេលដែលអ្នកចាប់ដើមបង្កើតនៅ progress ឬក៏វណ្ណភាពដែលអ្នកតែងតែសម័យមានថាខ្លួនបានរបស់អ្នកគឺមានភាពរឹងមាំជាងមុនអ្នកមានវិន័យជាងមុនឬក៏ជំនាញដែលអ្នកបានជ្រើសរើសកាលពី90ថ្ងៃមុនគឺអ្នកមានភាពស្ទាត់ជំនាញលើវាអាចយកវាប្រើការបានឬក៏ជំនួញរបស់អ្នកដែលអ្នកបានចាប់ផ្ដើមកាលពី90ថ្ងៃមុនវាចាប់ផ្ដើមផ្ដល់នូវប្រាក់ចំណូលអីជាដើមក៏ដូចជាគម្រោងណាមួយដែលអ្នកកំពុងធ្វើនឹងវាចាប់ផ្ដើមងាយស្រួលអ្នកចាប់ផ្ដើមស្វែងយល់កាន់តែច្រើនអំពីវាដូច្នេះបើសិនបើអ្នកកំពុងតែជាប់គាំងអ្នកចង់ផ្លាស់ប្ដូរអ្វីមួយចង់ខ្លួនឯងប្រសើរឡើងជាងមុនខ្ញុំគិតថាអ្នកនេះអាចជ្រើសរើសច្បាប់មួយនឹង90នាទី90ថ្ងៃធ្វើរឿងណាមួយកម្រងណាមួយដែលសំខាន់សម្រាប់អ្នកគ្នាវាគឺជាអ្វីដែលនឹងធ្វើអ្នកគ្នាឈានទៅដល់កន្លែងមួយទៀតដែលអ្នកគ្នានឹកស្មានម្ដងទេព្រោះថាការបដោតធ្វើអ្វីមួយឲ្យស៊ីជម្រៅគឺជាអីមួយដែលអ្នកត្រូវតែមានមិនខ្វល់ថាអ្នកមានទេពកោសល្យឬអត់ទេពកោសល្យទេជឿជាក់ទៅលើការខំប្រឹងប្រែងការផ្ដោតនិងការពង្រឹងអ្វីដែលអ្នកចង់បាននឹង